សំណាងហើយមានរបស់តែ5ប៉ុណ្ណោះដែលបានបានតែយ៉ាងណាខ្ញុំប្រហែលជាត្រូវប្រើពេលយូរដើម្បីរកវាប៉ែម៉ែកូនយករបស់សំខាន់ទាំងនេះត្រឡប់មកវិញហើយចាប់ពីពេលនេះទៅកូននឹងមើលថែវាឲ្យបានល្អរឿងនេះត្រូវតែអរគុណលោកជាងបើមិនអញ្ចឹងខ្ញុំច្បាស់ជាមិនអាចយកវាត្រឡប់មកវិញបានទេពេលនេះគ្រប់យ៉ាងក៏បានមកវិញហើយដល់ពេលដែលត្រូវធ្វើតាមសន្យាចែកផ្លូវគ្នាជាមួយលោកជាងខ្ញុំមិនអាចរារាំងផ្លូវរបស់គាត់បានទេចាំឲ្យគាត់ត្រឡប់មកវិញពួកយើងនឹងលែងលះគ្នា លោកស្រីច្បាយធំហៅលោកស្រីឲ្យទៅជួប ប៉ារបស់លោកជាងចង់ជួបខ្ញុំមែនទេអឺ ហយ៉ាធាត់ខ្លាំងណាស់ ខ្ញុំធ្លាប់បានឃើញនាងម្ដងរួចហើយហើយនាងទៅតែឃើញលើកទី1ទេហ៎លោកពូជាងចង់ជួបខ្ញុំមានការអីដែរ នាងឆ្លាតគួរសមដែលមិនផ្លាស់ប្ដូរមកហើយយើងថាប៉ាព្រោះថាបើហើយថាប៉ាយើងច្បាស់ជាមានរឿងច្រើនដែលត្រូវនិយាយគ្នាហើយ ឈ្មោះចេននីងមែនទេ នាងជាមនុស្សឆ្លាតប្រហែលជាស្មានដឹងហើយណា ថាយើងហៅនាងមកមានការអី ចង់ឲ្យខ្ញុំចាក់ចេញពីជាងចឹងតើត្រូវទេ លោកប្តីបងឃើញដែរទេខ្ញុំថាហើយនាងច្បាស់ជាយល់ពីអ្វីដែលយើងចង់និយាយ ចេននីងបើនាងបានដឹងច្បាស់ហើយអញ្ចឹងមីងសុំមិននិយាយអ្វីច្រើនទេណាគ្រួសារជាងរបស់យើង មានចិត្តធម៌ខ្លាំងណាស់យើងនឹងមិនឲ្យនាងចេញទៅវិញដៃៗទទេទេនៅក្នុងកាត់នេះមានលុយ100000យួននាងយកលុយនេះទៅសម្រក់ទម្ងន់ឲ្យស្អាតទៅណារួចហើយក៏រកចាប់មនុស្សប្រុសណាម្នាក់ដែលមានឋានៈស្មើនាងហើយរៀបការតែម្ដងទៅ 100000យួននេះឯងដែលថាចិត្តធေါ်វាមិនស្មើនឹងកំទេចមរតកដែលប៉ាម៉ាក់ខ្ញុំទុកឲ្យផង